បាទគណៈវិលីសមនតាខ្ញុំបាទនឹងអនុញ្ញាតឯកការពលមានតែម្ដងគឺពាក់ព័ន្ធនឹងបញ្ហាអគិភ័យគឺត្រូវបានឆាបឆេះផ្សាមួយជាតិហើយនៅខេត្តសៀមរាបជាងនេះកញ្ញារិទ្ធាបាទបាទឃើញថាផ្សាមុតស្ទឹងនៅខេត្តថាផ្សាវត្តពោលង្ការឬក៏ផ្សាដើមបំពេញបាទស្ថិតនៅចុងមុតស្ទឹងនៅខេត្តសៀមរាបជាងនេះបាទស្ថិតនៅក្នុងភូមិត្រាំងសង្កាត់ស្លោកក្រាមកងសៀមរាបខេត្តសៀមរាបគឺត្រូវបានអគិភ័យឆាបឆេះ ការពីវិលីយុគមាញ់ម៉ោងប្រមាណជិត11យប់មិញផងដែរបាទហើយគណៈពេលអគិភ័យត្រូវបានចាប់ចូលយុគមាញ់នេះគឺកម្លាំងនគរបាលជាច្រើនអ្នកក៏ដូចជាកម្លាំងកងរាជអាវុធហត្ថត្រូវបានចាប់បញ្ជូនទៅកាន់កន្លែងការរដ្ឋធានព្រមទាំងផងដែរព្រមទាំងរថយន្តពន្លត់អគិភ័យជាច្រើនគ្រឿងត្រូវបានបញ្ជូនទៅកាន់ទីសាអានេះផងដែរក៏ប៉ុន្តែផ្សារនេះ ចាប់ទុកជាសំណាងល្អមួយកញ្ញារដ្ឋាឃើញថាពុំមានហានិភ័យទ្រង់ទ្រីធំបណ្ដាលមកពីការអាការណ័យឆេះសានិតិពីព្រោះថាមានការពន្លត់ទុនពេលវេលាគឺឆេះអស់តែប្រមាណ3ទៅ4តោតែប៉ុណ្ណោះបាទចាបាទបើយោងតាមការដឹងភ្លាមៗពីសមាជិកនៅកន្លែងកើតហេតុលោកបញ្ជាក់ថាចំពោះហានិភ័យការឆេះសាវត្តពោលង្ការនេះគឺពុំទាន់រកមូលហេតុច្បាស់លាស់ នៅឡើយទេចំពោះករណីការឆេះផ្សារនេះក៏ប៉ុន្តែជំហានដំបូងសមត្ថកិច្ចសន្និដ្ឋានថាបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីទៀតហើយកញ្ញារិទ្ធាបានគិតថាទុះសេងក៏ខ្លួនបាទថាទោះបីជាយ៉ាងណាក៏នេះគ្រាន់តែជាចំការសន្និដ្ឋានជំហានដំបូងព្រមៗនៅកន្លែងការហៅតែប៉ុណ្ណោះហើយរហូតមកដល់ពេលព្រឹកនេះហើយគឺពុំទាន់មានប្រភពណាអះអាងច្បាស់លាស់អំពីករណីការឆេះផ្សារការពីយុគមិញនេះនៅឡើយទេបាទ បាទសូមបញ្ជាក់ផងដែរថាការពីយុគមិញនេះឆ្នាំនេះគឺឆ្នាំអស់ចំនួនប្រមាណ4តោគឺជាតោគនោះចានឆ្នាំរបស់របរធ្វើអំពីតៅញ៉ារិសាបាទគឺឧបករណ៍ប្រើប្រាស់ផ្សេងៗហ្នឹងគឺឆេះអស់4តោក៏ប៉ុន្តែរថយន្តពលរដ្ឋអគ្គិភ័យបានទៅជួយទន់ពេលវេលាផងដែរហើយនេះចាប់ទុកមួយជាសំណាងល្អណាស់បាទព្រោះថាផ្សារនេះគឺមានតោកច្រើនណាស់ញ៉ារិសាបាទ គឺគេសង់ជួលឲ្យអាជីវកម្មបន្តជាច្រើនទុំហើយណាមួយជាអំណោយផលផងពីព្រោះថាបើយើងនឹកមើលតាមហេដ្ឋារចនាសម្ព័ន្ធយើងនិយាយថាផ្លូវនៅជុំវិញផ្សារគឺភាពអំណោយផលទៅដល់រថយន្តពន្លត់អគ្គិភ័យងាយស្រួលចូលផងដែរបាទបើសិនជាមិនងាយស្រួលចូលទេហើយជាមហន្តរាយធំធេងនឹងការឡើងរសារការឆេះផ្សារនេះផងដែរបាទបាទបើយោងតាមការដឹង ពីប្រភពកលកាហើយដូចជាតាមជាប្រវត្តិក៏ជាកបរិដំណថាម្ចាស់ទីតាំងសារពលលង្ការនេះឬក៏ហៅថាសារដើមបំពេញគឺកសាងមកស្ទឹងនេះគឺមានជាកម្មសិទ្ធិរបស់លោកព្រះសម័យកៅវិសាទីប្រធានការិយាល័យអនុគមបាលសម្រាប់ភ្នំខេត្តសៀមរាបជាងនេះតែម្ដងកញ្ញារិសាបាទគឺរបស់លោកកៅវិសាប្រធានការិយាល័យសម្រាប់ភ្នំលោកបានសាងសង់ផ្សារនេះទៅគឺលោក ជួលបន្តទៅឲ្យជីវកលក់បន្តទៀតឬមួយក៏មកការផ្សេងទៀតអានេះគឺរឿងការងារបស់លោកទីតាំងរបស់លោកក្រុមអ្នកថាគេបញ្ជាក់ថាសារនេះគឺជាកម្មសិទ្ធិរបស់ដីរបស់លោកកៅវិសាតែប៉ុណ្ណោះបាទបាទសូមបញ្ជាក់ផងដែរថាការពីវិលីយុគមិញនេះគឺប្រជាពលរដ្ឋជាច្រើនមានការភ័យព្រួយបារម្ភខ្លាចរៀបឆេះរៀបដាល់ត្រង់ទ្រីធំព្រោះថាប្លុកហ្នឹងគឺម្ដុំហ្នឹងគឺ បងផ្ទះចុកចុកគ្នាតែម្ដងនេះតាមបើសិនជាមិនជួយចន់ទេវេលាគឺអាចត្រង់ទ្រីធំផងដែរបាទបាទសូមបញ្ជាក់ផងដែរថានេះគឺជាករណីលើកទី2ហើយការឆេះសារនៅខេត្តសៀមរាបជាងនេះគឺព្រោះថាការពីសប្ដាហ៍មុនចុងខែមុននេះគឺមានការឆេះហាងវត្ថុអនុស្សាវរីយ៍មួយកន្លែងដែរដែលនៅមានទីតាំងនៅក្បែរគ្នានឹងតែម្ដងគ្នារិទ្ធាបាទគឺថាសូមមកសន្តិភាពសូវិតើសិតនៅភូមិ ត្រាំងសង្កាត់ស្វាកាមកងជំនាញដូចនេះអព្ភ័យទៅអង្គវត្តដូចនេះហ្នឹងគឺមានទំហំនៃការខូចខាតអស់ថវិកាប្រមាណរហូតដល់10-13ម៉ឺនដុល្លារឯណោះបាទគឺថាទងទេធំណាស់ការពិឆ័យលើទី1ចុងខែមុននេះបាទបាទរីឯកាលនេះគឺថាពុំទាន់មានការវាយតម្លៃតែនៅឡើយទេប៉ុន្តែបើតាមយោងមើលតាមការពិតត្រង់ទៅមានពុំមានទងទេធំខូចខាតប្រមាណអស់តាមទេគឺថាអស់ អត់តែ3-4តោនទេបាទបាទខ្ញុំបាទវិស្នាបាទសូមធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាបសូមជម្រាបលាផងដែរបាទ